Neymar ត្រូវ UEFA ពីនៃមិនឲ្យលេង UEFA Champions League 3ប្រកួតរដូវកាលក្រោយព្រោះហេតុផលមួយនាំមុខជូនលោកអ្នកដោយ bwin 2888ជា website កំសាន្តលំដាប់លេខ1ផ្ដល់ជូននូវការកំសាន្តគ្រប់ប្រភេទមានដូចជាការភ្នាល់បារគ្រប់រដូវកាលជាមួយនឹងហាងឆេងល្អៗកាស៊ីណូផ្សាយផ្ទាល់ឆ្នោតខ្មែរឆ្នោតវៀតណាមឆ្នោតថៃនិងល្បែងកំសាន្តជាច្រើនទៀតដែលលោកអ្នកអាចលេងបាននៅលើទូរស័ព្ទដៃដោយមិនចាំបាច់ដំឡើងកម្មវិធីងាយស្រួលដកប្រាក់ដាក់ប្រាក់និងលេងកំសាន្តបានគ្រប់ពេលវេលាគ្រប់ទីកន្លែងសូមចុចលីងនៅខាងក្រោមឬហៅមកកាន់លេខទូរស័ព្ទ088 38 88 348ដើម្បីចុះឈ្មោះនិងទទួលបានព័ត៌មានបន្ថែមផ្សេងសូមអរគុណNeymar ត្រូវបានពិន័យ3ប្រកួតមិនឲ្យនៅក្នុងកម្មវិធីរបស់ទ្វីបអឺរ៉ុបបន្ទាប់ពី UEFA បានច្រានចោលការប្តឹងឧទ្ធរណ៍ដោយក្លឹបរបស់គេ Paris Saint-Germain ខ្សែប្រយុទ្ធ Paris Saint-Germain វ័យ27ឆ្នាំត្រូវបានចោទប្រកាន់ពីបទប្រមាថដល់អាជ្ញាកណ្ដាលបន្ទាប់ពីក្រុមរបស់គេធ្លាក់ចេញពី Champions League នៅក្នុងផ្ទះរបស់ Manchester United កាលពីថ្ងៃទី6ខែមីនាគេនៅចាំបានថាការប្រកួតជើងទី2វគ្គ16ក្រុមចុងក្រោយ United បានទម្លាក់ Paris Saint-Germain ដោយសារបាល់ពេណាល់ទីចុងក្រោយរបស់ Rashford នៅនាទី90ក្រោយពីបញ្ចប់ការប្រកួតនេះ Neymar បានសរសេរវីប្រហារអាជ្ញាកណ្ដាលលើបណ្ដាញសង្គម Facebook ថាវាគឺជារឿងអាម៉ាស់ពួកគេឲ្យមនុស្ស4នាក់ដែលមិនយល់ពីបាល់ទាត់មើលវីដេអូយឺតៗឡើងវិញនៅមុខកញ្ចក់ទូរទស្សន៍សម្រាប់ការប្រកួតទាំងពីរជើងវគ្គ16ចុងក្រោយ Neymar មិនបានលេងព្រោះជាប់មីនរបួសតាមរយៈការពិន័យខាងលើ Neymar នឹងមិនបានលេងនៅ Champions League 3ប្រកួតក្នុងវគ្គចែកពូលកាន់តែងាយស្រួលវិធីចុះឈ្មោះជាសមាជិកថ្មី website កំសាន្ត bwin 2888ដោយគ្រាន់តែប្រើកាមេរ៉ាលើទូរស័ព្ទដៃរបស់លោកអ្នក scan QR code មួយនេះអាចចុះឈ្មោះបានភ្លាម